ពេលខ្លះយើងជួប stress ពេលខ្លះជួបភាពតានតឹងហើយពេលខ្លះក៏យើងមានអារម្មណ៍ថារីករាយសប្បាយជាមួយអ្វីដែលខ្លួនមានជាមួយអ្វីដែលខ្លួនកំពុងធ្វើនៅកន្លែងការងារក្តីនៅជាមួយគ្រួសារក្តីតែនេះគឺជាដំណើរជីវិតហើយគឺជាច្បាប់ធម្មជាតិដែលវាតែងតែកើតឡើងផ្លាស់ប្ដូរពីចរន្តមួយទៅចរន្តមួយតែអ្វីដែលសំខាន់នោះនៅពេលដែលស្ថានភាពនឹងកើតឡើងគឺយើងឆ្លើយតបដល់របៀបណាឧទាហរណ៍ថា stress ឬក៏ភាពតានតឹងនៅពេលដែលវាកើតឡើងយើងគួរឆ្លើយតបជាមួយវាដល់របៀបណាដើម្បីឲ្យយើងកាត់បន្ថយនៅស្ថានភាពទាំងអស់ហ្នឹងអញ្ចឹងនៅក្នុងខ្សែវីដេអូដ៏ខ្លីនេះខ្ញុំនឹងលើកយកនៅចំណុចគន្លឹះដ៏សំខាន់ទាំង5អំចែកចំណេះដល់បងប្អូនទាំងអស់គ្នាដើម្បីឲ្យយល់អំពីវិធីកាត់បន្ថយនៅភាពតានតឹងក្នុងការបង្កើននៅសុភមង្គលឬក៏បង្កើននៅភាពរីករាយនៅក្នុងដំណើរជីវិតរបស់យើងមែនទែនទៅទាំង5នេះគឺជាចំណុចគន្លឹះដកស្រង់អំពីព្រះពុទ្ធសាសនាខ្លះហើយដកស្រង់អំពីបរមបុរាណរបស់យើងខ្លះហើយក៏ជាចំណុចខ្លះដែលជាបទពិសោធន៍ដែលយកអនុវត្តផ្ទាល់នៅក្នុងដំណើរជីវិតរយៈពេលប្រហែលឆ្នាំចុងក្រោយនេះនៅពេលដែលយើងគិតដល់ stress ឬក៏ភាពតានតឹងវាគឺជាហេតុផលដ៏ចម្បងមួយនៅក្នុងចំណោមហេតុផលដទៃទៀតដែលមាននៅកន្លែងការងារក៏នៅក្នុងដំណើរជីវិតប្រចាំថ្ងៃរបស់យើងជាការពិតការបំបាត់នៃភាពតានតឹងវាមិនមែនជាអ្វីដែលយើងអាចធ្វើបានក្នុងមួយថ្ងៃនោះទេតែវាទាមទារពេលវេលាវាទាមទារឲ្យយើងមានការយកចិត្តទុកដាក់ដល់ពេញលេញឬក៏យកចិត្តទុកដាក់បំផុតក្នុងការផ្លាស់ប្ដូរចរន្តនៃការគិតរបស់យើងព្រោះម្ដងម្កាលនៅពេលដែលភាពតានតឹងវាកើតឡើងហ្នឹងមានន័យថាធម្មពលអវិជ្ជមានហ្នឹងវាបានបុកមកអញ្ចឹងយើងត្រូវឆ្លើយតបដោយបញ្ញាឬមួយឆ្លើយតបដោយស្ថានភាពណាមួយដើម្បីរំដោះប៉ុន្តែមិនមែនឲ្យយើងរត់គេចអំពីវាតែយើងឆ្លើយតបទៅជាមួយស្ថានភាពហ្នឹងអញ្ចឹងដើម្បីឲ្យបងប្អូនទទួលបាននៅផលប្រយោជន៍ដ៏ពេញលេញក្នុងការយកទៅប្រើប្រាស់ក្នុងការអនុវត្តឲ្យមានប្រសិទ្ធភាពសូមឲ្យបងប្អូនយកចិត្តទុកដាក់ស្ដាប់ពីកលិះទី1រហូតដល់កលិះទី5អ្វីដែលសំខាន់នោះប្រសិនបើស្ដាប់ហើយគិតថាវាបានជួយវាមានប្រយោជន៍ដល់បងប្អូនបងប្អូនអាចចែករំលែកបន្តទៅក្រុមគ្រួសារឬក៏មិត្តភ័ក្តិឬក៏មនុស្សជុំវិញខ្លួនរបស់យើងដើម្បីជាប្រយោជន៍ដល់សហគមន៍ក្នុងការរស់នៅទាំងអស់គ្នាចឹងមកស្វែងយល់ទាំងអស់គ្នាអំពីចំណុចទី1ដល់ទី5ទាំងអស់គ្នាទី1ដង្ហើមហើយយើងបិទភ្នែកមួយផ្លែតហើយដកដង្ហើមចេញចូលវែងវែងនៅពេលដែលយើងដកដង្ហើមចូលក៏ដឹងថាចូលហើយដកដង្ហើមចេញដឹងថាចេញចំណាយពេលវេលាប្រហែលជា1ឬក៏2នាទីហើយដល់ពេលដល់ដង្ហើមទី3ហ្នឹងឲ្យយើងចំណាយពេលវេលាប្រហែលជា3ទៅ5វិនាទីទុកដង្ហើមរបស់យើងហើយខ្ញុំយើងប្រឡែងចេញមកខ្ញុំជឿថាបងប្អូនអាចជួបប្រទះឬមួយឆ្លងកាត់ជាច្រើនដែលខ្លួនឯងផ្ទាល់ម្ដងមកកាលនៅពេលដែលយើងតានតឹងយើងដកដង្ហើមធំដកដង្ហើមធំទៅហើយយើងមានអារម្មណ៍ថាធូរស្បើយហើយពេលខ្លះយើងគិតថាបានទៅលេងមាត់សមុទ្រឬមួយទៅកន្លែងវាលស្រែទៅកន្លែងដើមឈើដើម្បីដកដង្ហើមស្រូបយកខ្យល់អាកាសដ៏បរិសុទ្ធខ្យល់អាកាសដ៏ល្អអញ្ចឹងនៅពេលដែលយើងដកដង្ហើមមួយមួយវែងវែងហ្នឹងមានន័យថាវាអនុញ្ញាតឲ្យយើងបានផ្សារភ្ជាប់ជាមួយខ្លួនឯងអនុញ្ញាតឲ្យយើងបានរស់នៅជាមួយខ្លួនឯងហើយយើងអាចគិតក្នុងចិត្តថានៅពេលដែលខ្ញុំដកដង្ហើមចូលខ្ញុំមានអារម្មណ៍រីករាយដកដង្ហើមចេញពីភាពតានតឹងឬមួយយើងនិយាយថាដកដង្ហើមចូលជាមួយការព្យាបាលដកដង្ហើមចេញពីភាពតានតឹងយើងអាចគិតបែបនេះសាចោះសាឡើងពី3ដងទៅភាពតានតឹងរបស់យើងហ្នឹងណា stress របស់យើងហ្នឹងនឹងរំសាយទៅតាមដង្ហើមរបស់យើងនឹងរំសាយទៅតាមអារម្មណ៍របស់យើងផងដែរម្ដងទៀតយើងអាចនិយាយពាក្យក្នុងចិត្តថាដកដង្ហើមចូលជាមួយការព្យាបាលដកដង្ហើមចេញពីភាពតានតឹងធ្វើបែបនេះសាចោះសាឡើងមួយឬក៏2នាទីទៅអញ្ចឹងយើងមានសមត្ថភាពរីករាយជាមួយរាងកាយរបស់យើងមានសមត្ថភាពរីករាយជាមួយដង្ហើមរបស់យើងរមួយពាក្យកលិះមួយទៀតយើងអាចនិយាយថាខ្ញុំបានមកដល់ផ្ទះខ្ញុំបានមកដល់ផ្ទះផ្ទះនៃក្តីស្រឡាញ់ផ្ទ
ះនៃមេត្តាចិត្តរបស់យើងអញ្ចឹងចំណុចទី1ទាមទារឲ្យយើងធ្វើបែបហ្នឹងចំណុចកន្លឹះទី2ដឹងគុណការដឹងគុណប្រៀបដូចជាឱសថជួយឲ្យយើងបន្តដំណើរទៅមុខប្រកបទៅដោយធម៌ពលវិជ្ជមានហើយយើងរៀនបើកចិត្តរីករាយជាមួយមនុស្សជុំវិញខ្លួនរបស់យើងហើយជាពិសេសទៀតនោះរីករាយជាមួយអ្វីដែលខ្លួនកំពុងធ្វើឬមួយរៀនរីករាយជាមួយអ្វីដែលខ្លួនកំពុងតែមានព្រោះការដឹងគុណនេះពិតជាមានអំណាចពិតជាមានសក្តានុពលខ្លាំងមែនទែននៅពេលដែលយើងធ្វើការដឹងគុណជាមួយក្រុមគ្រួសារជាមួយការងារឬមួយជាមួយមនុស្សជុំវិញខ្លួនក៏ដែរគាត់តែយើងគិតដល់ប៉ុណ្ណឹងវាធ្វើឲ្យយើងរំសាយនូវភាពតានតឹងវាធ្វើឲ្យយើងមានភាពរីករាយជាមួយខ្លួនឯងវាធ្វើឲ្យយើងរៀន appreciate ជាមួយអ្វីដែលយើងកំពុងតែធ្វើនៅពេលបច្ចុប្បន្នហ្នឹងជាថ្មីម្ដងទៀតមិនមែនមានន័យថាគ្រាន់តែគិតភ្លាមវាកើតឡើងភ្លាមទេប៉ុន្តែវាទៀមទាពេលវេលាចំណុចនេះមិនមែនជាជំនឿណាប៉ុន្តែជាលក្ខណៈវិទ្យាសាស្ត្រផងជាលក្ខណៈចិត្តសាស្ត្រផងនៅពេលដែលយើងធ្វើបែបនេះជារឿយៗវាធ្វើឲ្យយើងមានសុខុមាលភាពផ្លូវចិត្តដ៏ល្អសុខុមាលភាពផ្លូវចិត្តដ៏រឹងមាំបាទបន្ទាប់ពីយើងដកដង្ហើមតាមស្រួលហើយយើងធ្វើការដឹងគុណចំណុចទី3ទាមទារឲ្យយើងធ្វើលំហាត់ប្រាណព្រោះអារម្មណ៍ stress ពេលខ្លះវាអាចកើតឡើងពេលដែលរាងកាយរបស់យើងនឹងពោពេញទៅដោយធម៌ពលអវិជ្ជមានដូច្នេះហើយទាមទារឲ្យរាងកាយរបស់យើងនឹងបានធ្វើចលនាខ្លះទាមទារឲ្យរាងកាយរបស់យើងនឹងបានបញ្ចេញនៅធម៌ពលខ្លះអញ្ចឹងវាធ្វើឲ្យខួរក្បាលរបស់យើងនៃរាងកាយរបស់យើងនឹងប្រែត្រឡប់ទៅពីធម៌ពលអវិជ្ជមានទៅធម៌ពលវិជ្ជមានមានន័យថាកំចាត់ចេញនៅធម៌ពលអវិជ្ជមានបង្កើននៅធម៌ពលវិជ្ជមានហើយបង្កើននៅតុល្យភាពរវាងចិត្តនិងរាងកាយរបស់យើងដូច្នេះហើយភាពតានតឹងនៅពេលដែលវាបុកឡើងម្ដងម្កាលហ្នឹងយើងត្រូវតែធ្វើឲ្យរាងកាយរបស់យើងនឹងមានចលនាដើម្បីកាត់បន្ថយទាំងអស់ហ្នឹងហើយក្នុងការធ្វើលំហាត់ប្រាណហ្នឹងយើងចំណាយពេលវេលា5ទៅ10នាទីដើម្បីសម្រួលសាច់ដុំសម្រួលរាងកាយរបស់យើងហើយជាពិសេសនៅកន្លែងការងាររបស់យើងចឹងរៀងរាល់1ម៉ោងឬក៏2ម៉ោងឬក៏3ម៉ោងយើងងាប់ឈរសម្រួលរាងកាយរបស់យើងលើកដៃលើកជើងសម្រួលសាច់ដុំតិចតួចទៅដើម្បីឲ្យរាងកាយរបស់យើងមានចលនានៅពេលដែលរាងកាយរបស់យើងមានចលនាមានន័យថាយើងអាចមានសមត្ថភាពប្រំសាយធម៌ពលអវិជ្ជមានហ្នឹងតិចម្ដងតិចម្ដងចំណុចទី4សមាធិសមាធិជួយឲ្យយើងមានសមត្ថភាពក្នុងការរស់នៅជាមួយបច្ចុប្បន្នហើយឲ្យយើងរៀនស្គាល់អំពីខ្លួនឯងបានច្រើនជាងមុនមូលហេតុដែលបណ្ដាលឲ្យមនុស្សភាគច្រើនមានភាពតានតឹងកាលឡើងញឹកញាប់ដោយសារតែយើងចូលចិត្តរស់នៅជាមួយអតីតកាលហើយដល់ពេលបន្តពីអតីតកាលហើយយើងរត់ទៅអនាគតកាលដូច្នេះហើយសមាធិអាចជួយឲ្យយើងមានសមត្ថភាពរស់នៅផ្ទះខ្លួនឯងសមាធិផ្ដល់ឱកាសឲ្យយើងមានពេលវេលាក្នុងការសួរសុខទុក្ខខ្លួនឯងនៅពេលដែលយើងមានពេលវេលាសួរសុខទុក្ខខ្លួនឯងញឹកញាប់ទៅយើងអាចបង្កើននៅភាពរីករាយយើងអាចបង្កើននៅសមត្ថភាពក្នុងការយល់សមត្ថភាពក្នុងការស្គាល់ពីខ្លួនឯងច្រើនជាងមុនចំណុចទី5ចុងក្រោយបង្កើនទម្លាប់គិតវិជ្ជមានជាការពិតនៅពេលដែលយើងមានអារម្មណ៍ធុញថប់ម្ដងម្កាលមានអារម្មណ៍តានតឹងម្ដងម្កាលវាពិបាកមែនទែនក្នុងការគិតវិជ្ជមានហើយនៅក្នុងចំណុចនេះខ្ញុំមិនមែនប្រាប់បងប្អូនថាឲ្យមានភាពរីករាយរហូតនៅក្នុងដំណើរជីវិតនោះទេវាជាធម្មតាទេម្ដងម្កាលគិតវិជ្ជមានម្ដងម្កាលវាធ្វើឲ្យយើងគិតអំពីរឿងអវិជ្ជមានតែអ្វីដែលសំខាន់នោះនៅពេលដែលយើងបង្កើនទម្លាប់ក្នុងការគិតវិជ្ជមានបន្តិចម្ដងទីម្ដងទៅវាជួយឲ្យជីវិតយើងស្រាលវាជួយឲ្យជីវិតរបស់យើងនេះរីករាយច្រើនជាងមុនហើយជាពិសេសចូលចំណាយពេលវេលាបន្តិចដើម្បីផ្ដោតអារម្មណ៍ទៅលើកំណត់រីករាយដូចជាមើលរូបភាពអនុស្សាវរីយ៍ល្អៗការពិនិត្យក្មេងនឹកដល់សេចក្តីល្អដែលយើងបានធ្វើចំពោះអ្នកដទៃឬមួយស្ដាប់ចម្រៀងដែលយើងពេញចិត្តស្ដាប់ភ្លេងដែលខ្លួនពេញចិត្តហើយជាពិសេសទៀតស្ដាប់ធម៌ខ្លះស្ដាប់ការអប់រំខ្លះឬមួយផ្ញើសារទៅមនុស្សជាទីស្រឡាញ់ហើយបញ្ជាក់អំពីក្តីស្រឡាញ់ដែលយើងមានចំពោះពួកគាត់ក្នុងនាមជាកូនជាឪពុកជាម្ដាយជាមិត្តភក្តិនៅពេលដែលយើងធ្វើបែបនេះបន្តិចម្ដងបន្តិចម្ដងទៅវាធ្វើឲ្យយើងមានឱកាសបានរីករាយជាមួយអ្វីដែលយើងកំពុងតែមានអញ្ចឹងសរុបសេចក្តីមកវិញមុននឹងបញ្ចប់សូមរំលឹកម្ដងទៀតទី1ជាមួយនឹងហើម
ទី2ឲ្យយើងធ្វើការដឹងគុណជារឿយៗទី3ធ្វើលំហាត់ប្រាណទី4សមាធិទី5បង្កើតទម្លាប់គិតវិជ្ជមានជាថ្មីម្ដងទៀតអរគុណខ្លាំងមែនទែនចំពោះការចំណាយពេលវេលាស្ដាប់របស់បងប្អូនហើយខ្ញុំសង្ឃឹមថាចំណុចគន្លឹះទាំង5នេះជាការរួមចំណែកដល់បងប្អូនទាំងអស់គ្នាក្នុងការបង្កើននៅសុខុមាលភាពផ្លូវចិត្តក្នុងការលើកកម្ពស់នៅការរស់នៅប្រកបដោយភាពរីករាយនិងសេចក្តីសុខអរគុណច្រើន។